អរុណសួស្តីពុកម៉ែបងប្អូនពេលព្រឹកសម្រាប់មុខម្ហូបខ្ញុំព្រឹកនេះផងដែរបានស្ងោរស្ពៃជ្រក់ខ្ញុំក៏បានអោយបងយอดរៀបចំកាត់ស្លឹកគ្រៃដើម្បីយកមកស្ងោរហ្នឹងឯងពុកម៉ែបងប្អូនសម្រាប់ការងារប្រចាំថ្ងៃរបស់ខ្ញុំនិងបងបងពេលព្រឹកបងភៀវគាត់ក៏បានរៀបចំស្លធ្វើម្ហូបរបស់គាត់ទៅខ្ញុំក៏រៀបចំស្លធ្វើម្ហូបរបស់ខ្ញុំហ្នឹងឯងពុកម៉ែបងប្អូនហើយខ្ញុំក៏បានយកស្ពៃជ្រក់របស់ខ្ញុំដែលខ្ញុំយកទៅផ្ញើនឹងថៅកែរបស់ខ្ញុំក៏បានយកមកស្ងោរឆ្អឹងជ្រូកហូបផងដែរហ្នឹងឯងពុកម៉ែបងប្អូនព្រោះស្ពៃហ្នឹងគឺខ្ញុំធ្វើនេះគឺសម័យដែលខ្ញុំធ្វើជាមួយបងវ៉ាន់ពុកម៉ែបងប្អូន គឺឆ្នាំទៅមិញដែលខ្ញុំធ្វើជាមួយបងវ៉ាន់ផងដែរគឺវាអត់ទាន់អស់ទេគឺល្អមែនទែនខ្ញុំធ្វើលើមកពីងធំផងដែរអង្គលស្មៃអង្គលនឹងខ្ញុំក៏បានរៀបចំយកស្បៃរបស់ខ្ញុំដើម្បីយកមកស្ងោរឆ្អឹងជ្រូកហូបផងដែរហ្នឹងឯងពុកម៉ែបងប្អូនក៏ធ្វើឲ្យថៅកែរបស់ខ្ញុំគិតពិសាផងដែរបងយอดគិតរៀបចំបេះស្លឹកជីព្រោះអីស្លឹកជីនៅក្នុងកន្លែងរបស់ខ្ញុំហ្នឹងគឺខ្ញុំដាំនៅខ្លួនឯងទេពុកម៉ែបងប្អូនខ្ញុំដាំដាក់នឹងថងដោយយើងរបៀបធ្វើម្ហូបខ្ញុំក៏ចូលចិត្តហូបផងដែរតើខ្ញុំក៏ដាំក្បែរក្បែរខ្លួនហើយខ្ញុំក៏រៀបចំស្លផងដែរហ្នឹងឯងពុកម៉ែបងប្អូនតើមើលអំពីការស្លរបស់ខ្ញុំទាំងអស់គ្នាមុនដំបូងខ្ញុំក៏រៀបចំដាក់ទឹកដាក់ទឹកខ្ញុំក៏ដាក់ច្រើនផងដែរហ្នឹងឯងពុកម៉ែបងប្អូនព្រោះអីគឺខ្ញុំត្រូវការរងាស់ទឹកឲ្យវាខាស់ផងដែរដើម្បីសាច់ជ្រូកឆ្អឹងជ្រូករបស់យើងឆ្អិនល្អខ្ញុំក៏រៀបចំយកស្ពៃជ្រក់របស់ខ្ញុំហើយបងយ៉តគិតក៏រៀបចំយកគ្រឿងមកដាក់មុនផងដែរដើម្បីទឹកពុះខ្ញុំក៏រៀបចំយកស្ពៃជ្រក់របស់ខ្ញុំដើម្បីយកមកហាន់ដើម្បីយកទៅស្ងោរស្ពៃជ្រក់ហូបហ្នឹងឯងហើយចំពោះស្ពៃជ្រក់ហ្នឹងគឺទុកចោលប្រហែលជាយូរហើយពុកម៉ែបងប្អូនគឺប្រហែលជាជិតមួយឆ្នាំផងដែរយូរដែរពុកម៉ែបងប្អូនខ្ញុំយកទៅក្លាសេនៅលើផ្ទះថៅកែរបស់ខ្ញុំព្រោះទូទឹកកកនៅលើផ្ទះរបស់គាត់គឺធំពុកម៉ែបងប្អូនគឺទំនងមែនទេបើថាជូរវិញគឺមិនបាច់និយាយទេពុកម៉ែបងប្អូនគឺជូរស្រស់តែម្ដងនឹងជូរល្អមែនឯងដល់ពេលយើងក្លាសេអញ្ចឹងគឺវាអត់ខូចទេពុកម៉ែបងប្អូនបើថាពុកម៉ែបងប្អូនធ្វើចង់ហូបរបៀបហូបកើតឆ្នាំពុកម៉ែបងប្អូនគឺយើងយកច្រកកែវអញ្ចឹងយើងយកដាក់ក្លាសេក្នុងទូទឹកកកឧណភូមិមកល្មមទៅហ្នឹងឯងពុកម៉ែបងប្អូនយើងប្រើឧណភូមិមកល្មមដល់កន្លែងដែលគេក្លាសេបន្លែក្លាសេអីយើងប្រើឧណភូមិមកល្មមទៅគឺយើងអាចទុកបានហូបកើតឆ្នាំហ្នឹងឯងពុកម៉ែបងប្អូនចំពោះស្ពៃជ្រក់របស់ខ្ញុំនេះគឺយូរហើយពុកម៉ែបងប្អូនប្រហែលជាជិតមួយឆ្នាំផងដែរយូរផងដែរប៉ុន្តែរសជាតិវាគឺជូរល្អមែនទែនហ្នឹងឯងពុកម៉ែបងប្អូនជូរដូចមកជូរអំពិលហ្នឹងឯងព្រោះស្ពៃជ្រក់ហ្នឹងគឺខ្ញុំអត់បានលាងទេពុកម៉ែបងប្អូនព្រោះខ្ញុំត្រូវការរសជាតិជូរផងដែរគឺវាជូររបៀបធម្មជាតិខ្ញុំក៏បានរៀបចំហាន់រួចខ្ញុំក៏រៀបចំជូតសម្អាតហើយនឹងរៀបចំយកទៅស្ងោរផងដែរហ្នឹងឯងពុកម៉ែបងប្អូនព្រោះអីគឺខ្ញុំដាំទឹកចាំដើម្បីវាពុះផងដែរវាពុះទៅខ្ញុំក៏បានយកសាច់របស់ខ្ញុំយកទៅដាក់មុនពុកម៉ែបងប្អូនចំពោះការស្ងោរគឺខ្ញុំដាក់សាច់មុនផងដែរខ្ញុំដាំទឹកឲ្យរឿងពុះល្អមកខ្ញុំក៏រៀបចំយកសាច់យកអីទៅដាក់ហើយក៏ដាក់ជាដុំស៊ុបខ្នុរពីរដុំផងដែរហ្នឹងឯងពុកម៉ែបងប្អូនហើយចំពោះការស្លការស្ងោរអីគឺអត់ពិបាកទេពុកម៉ែបងប្អូនគឺឲ្យតែយើងដឹងតិចនិចរបស់វាខ្ញុំក៏រៀបចំកកវាហើយក៏រៀបចំដួសពពុះវាតែម្ដងព្រោះអីស្ងោរបើថាយើងចង់បានទឹកស៊ុបល្អឬមួយក៏បានទឹកស៊ុបថ្លាគឺយើងត្រូវតែដួសពពុះវាចេញផងដែរបើមិនចឹងទេទឹកស៊ុបរបស់យើងវានឹងកកអត់ល្អទេហ្នឹងឯងពុកម៉ែបងប្អូនយើងត្រូវតែដួសវាចេញផងដែរចំពោះដែលពុកម៉ែបងប្អូនដែលចូលចិត្តរបៀបទឹកស៊ុបថ្លាខ្ញុំក៏បានឲ្យបងយ៉តយកស្ពៃជ្រក់របស់ខ្ញុំយកទៅដាក់ផងដែរហ្នឹងឯងពុកម៉ែបងប្អូនចំពោះការស្លក៏អត់បាក់ទេបងយ៉តគាត់ក៏បានជួយហើយបងភៀវគាត់ក៏បានរៀបចំផ្លុំថ្នល់ផ្លុំអីពេលព្រឹកទៅហ្នឹងឯងពុកម៉ែបងប្អូនហើយខ្ញុំក៏បានរៀបចំមួយស្ងោរជ្រក់របស់ខ្ញុំចំពោះស្ងោរជ្រក់របស់ខ្ញុំក៏បានឆ្អិនស្រេចតែម្ដងហ្នឹងឯងពុកម៉ែបងប្អូនព្រោះអីគឺខ្ញុំរងាស់រយៈពេល1ម៉ោងជាងផងដែរចំពោះស្ងោរជ្រក់របស់ខ្ញុំរងាស់លង្ខាសទឹកហើយរងាស់លងសាច់ផុយល្អផងដែរព្រោះអីខ្ញុំប្រើសាច់ឆ្អឹងជំនីជ្រូកពុកម៉ែបងប្អូនចំពោះស្ពៃជ្រក់របស់ខ្ញុំគឺខ្ញុំស្ងោរលងផុយល្អដូចគ្នាផងដែរខ្ញុំបងប្អូនហើយបងយ៉តហើយនឹងបងមើយគាត់ក៏រៀបចំជួយនេះជួយនោះចំពោះបងយ៉តគាត់ទៅស្រោចទឹកនៅខាងលើរួចចឹងគាត់ក៏បានរៀបចំមកជួយហាន់បន្លែហាន់អីខ្ញុំផងអធិស្ឋានផងហាន់ស្លឹកជីហើយបងមើយគាត់ក៏រៀបចំដូសបាយដូសអីទៅជួយគ្នាម្នាក់ម្នាក់មួយជើងហ្នឹងឯងបងប្អូនហើយចំពោះសម្លរបស់ខ្ញុំក៏បានឆ្អិនស្រេចតែម្ដងនេះខ្ញុំក៏រៀបចំដួសដាក់ចានដើម្បីយកទៅហូបព្រោះគឺម៉ោង7ជិតនឹងម៉ោង8ហើយហ្នឹងឯងបងប្អូនព្រោះគឺស្ងោរជ្រក់ប្រើពេលវេលាយូរដល់ពេលយើងដូចថាបើថាយើងស្លរបៀបធម្មតាធម្មតាក៏អីទេបងប្អូនប៉ុន្តែខ្ញុំគឺត្រូវតែស្ងោរផុយល្អផងដែរចំពោះសាច់គឺខ្ញុំឲ្យថៅកែរបស់ខ្ញុំគាត់ពិសាផងទៅគឺគាត់ចូលចិត្តរបៀបឆ្អិនល្អបងប្អូនខ្ញុំក៏ត្រូវតែរងាស់ឲ្យសាច់ជ្រូករបស់ខ្ញុំវាផុយល្អផងដែរបងប្អូនខ្ញុំក៏បានដួសដាក់ចានឲ្យបងយ៉តរៀបចំយកទៅដាក់ក្រៅបងប្អូនមើលគឺរៀបចំដួសម្ទេសដែលខ្ញុំធ្វើជ្រក់អាសាមុនបងប្អូនធ្វើជ្រក់ពេលនេះជូរហើយបងប្អូនមើលទឹកដឹងហើយទឹកឡើងសឬទឹកអង្គអញ្ចឹងឯងហើយខ្ញុំក៏បានរៀបចំដួសមួយចានទៀតចំពោះមួយចាននេះគឺខ្ញុំហូប3នាក់បងប្អូនហើយខ្ញុំហូបបងយ៉តហើយនឹងបងមើលហើយនឹងខ្ញុំមួយចានមុនហ្នឹងគឺដួសឲ្យថៅកែរបស់ខ្ញុំហ្នឹងឯងបងប្អូនខ្ញុំក៏បានរៀបចំ ដួសយកទៅដាក់តុដាក់អីដើម្បីនឹងគ្នាហូបហើយខ្ញុំក៏បាន call ប្រាប់ថៅកែរបស់ខ្ញុំឲ្យគាត់ចុះមកគាត់ក៏បានរៀបចំចុះមកនឹងឯងក៏បាននឹងគ្នារៀបចំហូបបាយតោះបងប្អូនហូបបាយជាមួយខ្ញុំទាំងអស់គ្នាសម្រាប់មុខហូបរបស់ខ្ញុំពេលព្រឹកថ្ងៃនេះគឺស្ងោរជ្រក់ស្ងោរស្ពៃជ្រក់អធិស្ឋានផងវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងទេ។